កាលពីមុនតាមតែខ្ញុំចាំបានធ្វើពិសោធន៍មួយដែលតាក់ទងទៅនឹងកំហើញរបស់ភ្នែកតើលោកគ្រូមាននឹកចាំបានទេកំហើញរបស់ភ្នែកចាខ្ញុំដូចជាអត់ចាំទេអត់ចាំទេបាទមើដូចជាអត់ចាំការធ្វើហ្នឹងគឺមានន័យថាធ្វើភាពការតាក់ទងរូបត្រីហើយនឹងចុចចិត្តគូដាក់នៅលើក្រដាសត្រីហើយនឹងចុចអូបាទបាទកាលនោះគឺខ្ញុំបានពិសោធន៍មួយអ្នកគ្រូបាទតាក់ទងរូបត្រីនឹងចុចហ្នឹងហើយខ្ញុំចាំអីតែកាលនោះគឺខ្ញុំមើលរូបត្រីចុចហើយនៅពេលមួយនោះគឺខ្ញុំឃើញត្រីហ្នឹងវាចូលទៅក្នុងចុចត្រីចូលក្នុងចុចបាទហេតុអីបានត្រីចូលចុចគ្រូបាទកាលនោះគឺយើងបានបកស្រាយថាការបកស្រាយរបស់គូក្បាលហ្នឹងគឺវាមិនពេញលេញទេបាទនៅពេលណាដែលយើងបិទឬក៏បើកភ្នែកហ្នឹងភ្លាមភ្លាមអញ្ចឹងថាការបកស្រាយហ្នឹងវាអត់ទាន់ពេញលេញទេតែពេញលេញបាទអញ្ចឹងលោកគ្រូគិតថាភ្នែកជើងទាំងពីរហ្នឹងពិតជាមានសារៈប្រយោជន៍មែនណាបាទខ្ញុំគិតថាវាមានសារៈប្រយោជន៍អញ្ចឹងអ្នកគ្រូប្រហែលជានឹងមានពិសោធន៍អីបង្ហាញខ្ញុំទៀតទេយ៉ាងថ្ងៃនេះចាថ្ងៃហ្នឹងប្រហែលជាលើកពីពិសោធន៍មួយប៉ុន្តែជាសាមញ្ញបំផុតហើយងាយស្រួលរកសម្ភារៈមកធ្វើទៀតចាអញ្ចឹងយើងធ្វើការពិសោធន៍ជាមួយគ្នាដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់តទៅទៀតចាអញ្ចឹងសម្ភារៈហ្នឹងគឺអត់មានអីទេគឺខ្ញុំមានតែប៊ិច2ចាប៊ិច2ដើមនេះហើយក្នុងប៊ិច2ដើមហ្នឹងគ្រូកាន់ដើមខាង1ចាបាទកាន់ទាំងសងខាងខាង1ហើយលាតដែនសន្ធឹងទៅខាងមុខចាបន្ទាប់មកលោកគ្រូបတ်ភ្នែកណាចាបတ်ភ្នែកម្ខាងបတ်ភ្នែកម្ខាងរួចលោកគ្រូចាប់ដើមរំកិលបិញ្ចចូលគ្នាចាក់គ្នាចាក់គ្នាបាទរួចហើយលោកគ្រូធ្វើអញ្ចឹងដូចគ្នាដែរបတ်ម្ខាងទៀតចាបတ်ម្ខាងទៀតហើយចាក់ចូលគ្នាបន្ទាប់ពេលនោះលោកគ្រូបើកភ្នែកទាំងពីរហើយលោកគ្រូធ្វើថាតើសកម្មភាពពីមុនហើយនឹងអាភ្នែកទាំងពីរហ្នឹងតើវាខុសគ្នាយ៉ាងម៉េចអូគូសង្កេតមើលណាចាអញ្ចឹងពេលដំបូងខ្ញុំកាន់ហើយខ្ញុំបတ်ភ្នែកមកខាងណាក៏បានដែរចាខាងណាក៏បានដែរតែយើងបတ်រួចហើយរំកិលបិញ្ចចូលគ្នាចូលគ្នាចាក់គ្នាចាក់គ្នាហើយបတ်ភ្នែកមកខាងទៀតទៅវិញទៅមកអូហើយយើងដោភ្នែកមកខាងទៀតចាបាទយកបើភ្នែកទាំងពីរទៅវិញធ្វើសកម្មភាពដូចគ្នាចឹងដែរតើវាខុសគ្នាបែបម៉េចបាទចាអញ្ចឹងយល់បានគ្រូបាទបាទអញ្ចឹងខ្ញុំចាប់ផ្ដើមហ៎ចាអញ្ចឹងលោកគ្រូចាប់ផ្ដើមលោកគ្រូដាក់ដៃកុំឲ្យខ្ពស់ពេកណាចាអូខេហើយបាត់ភ្នែកចុះឡើងទៅណាដូរតបមកខ្ញុំបើកភ្នែកទាំងពីរទៅចាយ៉ាងម៉េចដែរលោកគ្រូតើមួយណាដែលងាយស្រួលបាទតាមរយៈការដែលខ្ញុំបានធ្វើមកហ្នឹងគឺយើងឃើញថាប្រសិនបើខ្ញុំបិទភ្នែកណាមួយបាទខាងណាមួយខាងឆ្វេងឬខាងស្ដាំការចាក់បិទរបស់ខ្ញុំហ្នឹងគឺអត់ត្រូវអត់ត្រូវគឺថាខ្ញុំអត់អាចស្មានបិទបានថាតើវាត្រូវបានចា៎ប៉ុន្តែនៅពេលណាដែលខ្ញុំបើកភ្នែកទាំងពីរគឺការចាក់របស់ខ្ញុំគឺច្បាស់ងាយត្រូវច្រើនចា៎បាទអញ្ចឹងវាងាយស្រួលជាងបាទងាយស្រួលជាងចា៎អញ្ចឹងខ្ញុំគិតថាការប្រើភ្នែករបស់យើងដែលខ្ញុំបានសួរលោកគ្រូអញ្ចឹងថាវាមានសារៈប្រយោជន៍ក៏ប៉ុន្តែការប្រើហ្នឹងបើសិនយើងប្រើភ្នែកតាមម្ខាងក៏វាពិបាកចាអញ្ចឹងភ្នែករបស់យើងគឺត្រូវការប្រើទាំងសងខាងអញ្ចឹងយើងនឹងថា
យើងសន្និដ្ឋានមកថាយើងអាចឲ្យដឹងពីចម្ងាយនៃវត្ថុចានៃវត្ថុដូចជាបិទអញ្ចឹងឯងយើងសន្និដ្ឋានមកគឺឲ្យដឹងពីចម្ងាយនៃវត្ថុបានពិតប្រាកដនៅពេលដែលយើងប្រើភ្នែករបស់យើងទាំងពីរអញ្ចឹងយើងអាចហៅថាការសម្របតម្រូវនៃចម្ងាយបាទអញ្ចឹងបាទវាបាទគ្រាន់តែបិទពីរនេះយើងអាចធ្វើការពិសោធន៍នឹងបានដល់ងាយបាទអញ្ចឹងដល់ពេលដែលទាំងអស់គ្នាអាចសាកល្បងជាមួយនឹងការពិសោធន៍ដ៏ងាយមួយនេះចា៎អញ្ចឹងថ្ងៃនេះចា៎អ្នកគ្រូមានបានដាំបាយហ្នឹងហើយហ្នឹងហ៎ចា៎ដាំដាំដែរមកហ្នឹងដាំហើយហើយអញ្ចឹងហ៎បានហូបបាយហូបអីហើយអស់ហើយហ៎ហូបហើយហើយចា៎ចាំមុននឹងបានហូបនឹងពេលដែលបាយឆ្អិននឹងតាអ្នកគ្រូចង់លើកឆ្នាំងនឹងឡើងមកដាក់កន្លែងហូបនឹងអ្នកគ្រូធ្វើមិនខ្លះមុនចាប់ឆ្នាំងលើកចេញពីចក្រានខ្ញុំតែងតែរត់ទៅណប់យកមកលើកឆ្នាំងចេញហេតុអីបានអ្នកគ្រូត្រូវការទៅណប់យកមកចាប់ដល់អ្នកគ្រូអត់ដឹងក្តៅហ៎អញ្ចឹងចាក្តៅហ៎ចាចាហើយអ្នកគ្រូដឹងថាក្តៅនឹងដោយសារអីគេក្តៅដោយសារស្បែករបស់ខ្ញុំនេះអញ្ចឹងដឹងដោយសារស្បែកដោយសារស្បែកព្រោះអីខ្ញុំធ្លាប់ម្ដងហើយតែលៀកទៅស្បែកប៉ោងហ្មងអញ្ចឹងហ៎ចាអូចាអញ្ចឹងអ្នកគ្រូដឹងថាវាក្តៅដោយសារស្បែករបស់អ្នកគ្រូចាចាអញ្ចឹងអ្នកគ្រូអាចកលេចមកមើលនៅលើតុរបស់យើងនេះគឺយើងមានសម្ភារៈចាមានតាំងពីចាឆ្នាំងចក្រានសម្រាប់ដាំទឹកតែមានតាំងពីតកតែមានតាំងពីទៀមម៉ែតមានតាំងពីនាឡិកាហើយនិងកែវទៀតអ្នកគ្រូឆ្ងល់ថាហេតុអីមិនយកសម្ភារៈទាំងអស់នឹងមកធ្វើដើម្បីអីឆ្ងល់ដែរលោកគ្រូមកចង់សួរដែរមានតាំងពីតកកហើយមានឆ្នាំងមានយកមកធ្វើអីស្ងោតកកហ្នឹងចាខ្ញុំយកសម្ភារៈទាំងអស់នេះមកគឺដើម្បីពិសោធន៍ឲ្យអ្នកគ្រូដឹងថាស្បែករបស់អ្នកគ្រូហ្នឹងពិតជាទទួលបានសីតុណ្ហភាពដឹងពីសីតុណ្ហភាពឬក៏អត់ចាអញ្ចឹងនេះយើងមានទឹកចាមានចក្រានអញ្ចឹងគឺយើងចាដាំទឹកដាំទឹកម្សិលដាំតោះពុះលោកគ្រូចាមិនចាំបាច់ដល់ពុះទេចាហើយយើងមានតកកចាហើយនៅលើកៅនេះគឺយើងមានថាបច្ចៈបិទនៅជាក់នៅសីតុណ្ហភាពចាអញ្ចឹងមានថាកៅមួយនេះគឺយើងដាក់សីតុណ្ហភាព50អង្សាចាហើយកៅមួយនេះគឺ25អង្សាចុះកៅនេះចាហើយនៅកៅមួយនេះគឺ10អង្សាចាចុះ10នេះស្អីគេណាគ្រូចាហ្នឹងគឺទឹកធម្មតាទឹកធម្មតាចាហើយក្រដាស់សម្រាប់ធ្វើអីគេដែរចាហ្នឹងគឺយើងទុកជូតដៃឬក៏ជូតតុកពេលដែលយើងចាក់ទៅគឺពេលវាកំពុកប្រឡាក់អីចឹងចាអញ្ចឹងជាដំបូងហ្នឹងគឺយើងចាលាយទឹកសិនចាលាយទឹកឲ្យបានសន្តិភាពតាមដែលខ្ញុំបិទនៅលើកែវហ្នឹងអញ្ចឹងខ្ញុំចាប់ផ្ដើមអនុវត្តហើយដងទឹកដែលដាំហើយនេះយកមកចាក់ចូលក្នុងកែវដែលបានដាក់ផ្លាក50អង្សាចាថែមតិចទៅឲ្យវាស្រួលអញ្ចឹងខ្ញុំប្រើតិក1ម៉ែត្រចាសម្រាប់វាស់ស្ថានភាពនៃពណ៌អញ្ចឹងបារតបានធ្លាក់ចុះហើយណាចាអញ្ចឹងខ្ញុំដាក់ចាចូលធ្លាក់ចុះហើយចាចាបានហើយចាបានគ្រប់50ហើយចាអញ្ចឹងចាអញ្ចឹងយើងវាស់កាយមួយទៀតចាំ25អង្សាសេមួយទៀតគឺទឹកធម្មតាណាចា25អង្សាចា
អូខេថាសិនតាភាពធ្លាក់ចុះហើយចាធ្លាក់ចុះមកហើយចាបានហើយឃើញថាទឹកនេះគឺស្ថានភាពវា25អង្សាតែម្ដងចុះមកណាលោកណាចាចាចាអញ្ចឹងយើងវាស់កាយមួយទៀតចា10អង្សាអញ្ចឹងយើងដាក់ទឹកកកទេវាឆាប់ទៅជាចា10អង្សាចាមានថាយើងត្រូវបន្ថយសីតុណ្ហភាពបន្ថែមទៀតចាចាបានហើយត្រាក់ចុះហើយចាចាតែអញ្ចឹងយើងរៀបទឹកបានអស់ហើយចាអញ្ចឹងបន្តទៅទៀតនេះគឺចាអ្នកគ្រូចាចាប់ផ្ដើមដំណើរការដោយអ្នកគ្រូចាប្រើដៃឆ្វេងរបស់អ្នកគ្រូត្រាំនៅក្នុងទឹកត្រជាក់10អង្សានេះហើយនឹងដៃស្ដាំគឺត្រាំនៅក្នុងទឹកក្ដៅ50អង្សាចារយៈពេល1នាទីស្មើគ្នាចាបន្តមកអ្នកគ្រូដកដៃពីទឹកក្ដៅនេះយកមកត្រាំនៅក្នុងទឹកត្រជាក់ចារយៈពេល1នាទីដូចគ្នាហើយអ្នកគ្រូដកចេញមកយកទឹកត្រាំនៅក្នុងទឹកត្រជាក់នេះយកមកត្រាំនៅក្នុងទឹកក្ដៅល្មមនេះវិញចាចាហើយអ្នកគ្រូនឹងអាចដឹងថាតើវាមានការផ្លាស់ប្ដូរសកម្មភាពបែបម៉េចចាអញ្ចឹងខ្ញុំចាប់ផ្ដើមណាគ្រូចាចាអញ្ចឹងអ្នកគ្រូជួយផ្ទៀងម៉ោងខ្ញុំផងចាចាចាប់ផ្ដើមចាបានហើយអ្នកគ្រូដកចាដកដៃស្ដាំដាក់ចូលចាអ្នកគ្រូមានអារម្មណ៍មិនដែរចាមានអារម្មណ៍មិនដែរពេលតែដកពីទឹកក្តៅទៅដាក់ចូលហ្នឹងលេងក្តៅហើយបើជាត្រជាក់វិញចាចាអញ្ចឹងវាត្រឡប់មកត្រជាក់វិញចាអញ្ចឹងបានហើយអ្នកគ្រូចាដកចេញមកចាប់ប្រើដៃមួយទៀតចាមិនដែរអ្នកគ្រូមានអារម្មណ៍ថាម៉េចដៃពីមុនត្រជាក់ឬដូចជាមានសភាពក្តៅចាអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានបានទេថាតើចាស្បែករបស់អ្នកគ្រូនឹងពិតជាអាចទទួលដឹងពីស្ថានភាពបានចាតាមការអនុវត្តខ្ញុំគាត់ថាអាចទទួលបានណាព្រោះពីមុនដាក់ទៅក្ដៅដាក់ចូលទៅក្នុងនោះបែរជាត្រជាក់ហើយមួយទៀតត្រជាក់ដាក់ចូលទៅទឹកធម្មតាបែរជាក្ដៅអញ្ចឹងភាពការដឹងរបស់ខ្ញុំក្ដៅទៀតដោយសារស្បែករបស់ខ្ញុំហ្នឹងចាចាអញ្ចឹងពិសោធន៍នេះគឺពិតជាចាគ្រប់គ្រងទៅលើចាចម្លើយរបស់អ្នកគ្រូមែនប៉ុន្តែចាអ្នកគ្រូមានឆ្ងល់ទេថាពេលដែលអ្នកគ្រូដកចេញពីទឹកក្តៅយកទៅដាក់ត្រាំទៅក្នុងទឹកធម្មតានោះបែរជាអត់ដឹងថាវានៅមានកម្ដៅទេបែរជាដឹងបែរជាត្រជាក់ចាស្រាប់តែម្ដងឆ្ងល់ដែរហ្នឹងណាតែមូលហេតុអីបានទៅជាក្តៅហើយបែរជាយកមកដាក់ត្រាំក្នុងទឹកធម្មតាបែរជាត្រជាក់វិញតែមានមូលហេតុអីគេមកតាក់ទងឯងបានទៅបែរទៅប្រែមកត្រជាក់ចាអញ្ចឹងតាក់ទងទៅនឹងធ្មូលវិញ្ញាណកម្ដៅរបស់អ្នកគ្រូនៅក្រោមស្បែកហ្នឹងចាអញ្ចឹងពេលដែលអ្នកគ្រូត្រាំនៅក្នុងទឹកក្តៅហ្នឹងរយៈពេល1នាទីហ្នឹងមានន័យថាធ្មូលវិញ្ញាណកម្ដៅហ្នឹងគឺវាត្រូវបានស៊ាំទៅនឹងកម្ដៅហ្នឹងហើយចាអញ្ចឹងពេលដែលអ្នកគ្រូដកភ្លាមយកមកដាក់នៅក្នុងទឹកត្រជាក់ចាអញ្ចឹងមានថាធ្មូលកម្ដៅទាំងអស់ហ្នឹងគឺត្រូវបានខូចខាតអស់ហើយវានៅសល់តែ2-3 ទេដែលអាចទទួលព័ត៌មានកម្ដៅហ្នឹងបានអញ្ចឹងពេលដែលត្រាំទៅក្នុងទឹកក្តៅហ្នឹងមានន័យថាវាលែងដឹងព័ត៌មានហើយអញ្ចឹងមានថាអ្នកគ្រូដឹងថាត្រជាក់ទៅវិញចាតាក់តងទៅនឹងចាត់ធ្មូលត្រជាក់វិញចាត់ធ្មូលស្ថានភាពត្រជាក់វិញចាគឺវាអត់មានខូចខាតអីទេចាពេលដែលអ្នកគ្រូដកចេញពីត្រជាក់មកដាក់នៅក្នុងទឹកក្តៅ
ធម្មតានេះមានថាអ្នកគ្រូដឹងពីស្ថានភាពហ្នឹងចាចាអញ្ចឹងគឺមានតែធ្ងល់កម្ដៅទេដែលវាចាធ្វើឲ្យខូចខាតចាលែងដឹងព័ត៌មានចាអញ្ចឹងក្តៅតិចហ្នឹងគឺវាតកតងទៅនឹងស្បែករបស់យើងហ្នឹងចាមិនថាដោយសារស្បែករបស់យើងហ្នឹងគឺមានចាធ្ងល់កម្ដៅនិងធ្ងល់តិចគឺយើងអាចដឹងថាវាមានសីតុណ្ហភាពតិចឬក៏ក្តៅចាអញ្ចឹងក្រោយពីក្រាបពិសាមកខ្ញុំបានចូលច្បាស់ហើយចាចាបានចូលតែចឹងគូធ្លាប់បានដេសំលៀកបំពាក់ឯងធ្លាប់ចាធ្លាប់បានដេចឹងគូពេលដែលដេហ្នឹងធ្លាប់ដើរមុតដៃឯងពេលខ្លះមុតដៃដែរចាចឹងធ្លាប់មុតដែរចាចឹងពេលដែលមុតខ្លាំងចាអ្នកគ្រូមានអារម្មណ៍ថាឈឺចឹងហ៎ចាចាប៉ុន្តែពេលដែលមុតចាប៉ះតិចតិចអ្នកគ្រូអត់មានអារម្មណ៍ថាឈឺទេចាចាចុះមួយទៀតអ្នកគ្រូធ្លាប់ដឹងហ៎ពេលដែលមានមូសមកទុំនៅលើជើងប៉ុន្តែវាអត់បានខាំទេពេលមូសមកទុំនៅលើជើងវាអត់ខាំយើងអត់ដឹងទេប៉ុន្តែប្រសិនបើវាខាំយើងដឹងចាប្រសិនបើខាំយើងដឹងចាចាចឹងអញ្ចឹងតាមរយៈបទពិសោធន៍ទាំងពីរហ្នឹងតើអ្នកគ្រូយល់យ៉ាងដូចម្ដេចដែរតាមរយៈបទពិសោធន៍ទាំងពីរខ្ញុំយល់ថាបើសិនមកមានវត្ថុមួយប៉ះមកលើយើងខ្លាំងយើងនឹងទទួលដឹងព័ត៌មានប៉ុន្តែបើប៉ះស្រាស្រាយើងអត់ដឹងទេចាបើប៉ះខ្លាំងយើងដឹងព័ត៌មានប៉ុន្តែបើប៉ះស្រាស្រាយើងអត់ដឹងព័ត៌មានទេអត់ដឹងថាមានវត្ថុអីមកប៉ះយើងទេចាចាអញ្ចឹងដើម្បីបញ្ជាក់ចាទៅលើចម្លើយនេះយើងនឹងមានការពិសោធន៍មួយចាចាការពិសោធន៍នេះគឺយើងចាមានសម្ភារៈចាមានមជុលនេះ2ចាមានសញ្ញាកិច្ចការចាហើយនឹងយើងមានបិចចាសម្រាប់កត់ត្រាចម្លើយចាហើយនឹងមានលេខាម្នាក់សម្រាប់កត់ត្រាចម្លើយរបស់អ្នកគ្រូចាអញ្ចឹងអ្នកគ្រូមានឆ្ងល់ថាយើងយកមជ្ឈលនេះមកសម្រាប់ធ្វើអ្វីហ៎ចាឆ្ងល់ចាអញ្ចឹងមជ្ឈលនេះគឺយើងយកមកសម្រាប់ធ្វើតេស្តរំញោចទៅលើកាយវិញ្ញាណរបស់អ្នកគ្រូអញ្ចឹងចាក់ចាចាអញ្ចឹងជាដំបូងអ្នកគ្រូចាងាកមុខទៅខាងនោះទៅចាហើយហុចតែដៃមកឲ្យខ្ញុំហ្មងហើយអ្នកគ្រូចាចាំឆ្លើយថាចាតើចម្លើយមួយឬក៏ពីរព្រោះពេលខ្លះខ្ញុំចាក់មួយពេលខ្លះខ្ញុំចាក់ពីរចាចាប៉ុន្មាន2ចា1ចាប៉ុន្មាន1ចា2ប៉ុន្មានចា1ចា1ចា1ប៉ុន្មាន2ចាចាអញ្ចឹងអ្នកគ្រូបដូរដាក់ខ្នងដៃម្ដងតាខ្ញុំចាប់ផ្ដើមហើយណាចាប៉ុន្មាន1ប៉ុន្មាន1ចាប៉ុន្មាន2ចាប៉ុន្មាន1
ចាប៉ុន្មាន2ចាប៉ុន្មាន1ចាប៉ុន្មាន1ដែរចា2 1 1 2 2 1ចាចាអញ្ចឹងបានហើយអរគុណតែអញ្ចឹងចាំលេខាខ្ញុំកត់ត្រាសិនចាអញ្ចឹងនេះគឺជាលទ្ធផលចាដែលអ្នកគ្រូបានឆ្លើយតាក់ទងទៅនឹងចុងម្រាមហើយនឹងខ្នងដៃចានេះប្រភេទដែលខ្ញុំចាក់ហើយនេះគឺជាចម្លើយដែលអ្នកគ្រូបានឆ្លើយចាអញ្ចឹងសរុបទៅនៅចុងម្រាមនេះគឺអ្នកគ្រូឆ្លើយបានត្រូវដល់ទៅ8ចាចំណែកខ្នងដៃវិញគឺអ្នកគ្រូឆ្លើយបានត្រូវតែ4ទេអូក៏ជាងចាអញ្ចឹងតាមរយៈលទ្ធផលទាំងពីរហ្នឹងតើអ្នកគ្រូចាអាចសន្និដ្ឋានបានយ៉ាងដូចម្ដេចដែរតាមរយៈចម្លើយទាំងពីរហ្នឹងខ្ញុំអាចសន្និដ្ឋានបានថាធ្មូលវិញ្ញាណប៉ះទង្គិចភាកច្រើននៅលើចុងម្រាមហើយមិនយើងអត់សូវដឹងព័ត៌មាននៅលើអត់សូវប៉ះទង្គិចនៅលើចុងនៅលើបាទក្នុងដៃចាចាអញ្ចឹងធ្មូលវិញ្ញាណប៉ះទង្គិចចាមានភាកច្រើនគឺនៅលើចុងម្រាមចាប៉ុន្តែមិនមែននៅលើតែចុងម្រាមទេចានៅលើបបោមាត់នៅលើចុងម្រាមជើងយើងចានៅលើក្តោងច្រមុះនេះនិយាយរួមទៅគឺផ្នែកខាងចុងចុងនៃសារពាង្គកាយរបស់យើងចាចាហើយចំពោះខ្នងដៃវិញគឺវាអត់សូវមានធ្មូលវិញ្ញាណប៉ះទង្គិចនឹងទេចាចាហើយមួយទៀតគឺតាក់ទងទៅនឹងធ្មូលវិញ្ញាណឈឺចាប់ចាភាកច្រើនគឺវាមានកប់ជ្រៅទៅក្រោមស្បែករបស់យើងចាអញ្ចឹងមិនពេលអ្នកគ្រូចាអញ្ចឹងភាកច្រើនពេលមុតមុតខ្លាំងមិនយើងឈឺមុតស្រាស្រាយើងអត់សូវឈឺយើងអត់ដឹងយើងអត់ដឹងថាឈឺចាចាចាអញ្ចឹងសូមអ្នកទាំងអស់គ្នាព្យាយាមអនុវត្តជាមួយនឹងដៃគូរបស់អ្នកបាទហើយមួយវិញទៀតបាទសូមមានការប្រុងប្រយ័ត្នចំពោះនៅការប្រើរបស់មុតស្រួយបាទយើងអនុវត្តជាមួយដៃគូបាទហើយម្យ៉ាងទៀតពេលដែលយើងប្រើសញ្ញាកិច្ចការនេះគឺសូមកុំបង្ហាញទៅដៃគូម្ខាងទៀតនៅអ្វីដែលយើងបានព្រៀងទុកនៅលើសញ្ញាកិច្ចការនេះចា ចាអញ្ចឹងកាលពីពិសោធន៍មុនយើងបានពិសោធន៍រួចហើយខ្ញុំស្ដីអំពីការរំញយឆ្លើយតបទៅនឹងកាយវិញ្ញាណចាចាអញ្ចឹងអ្នកគ្រូបានយល់ហើយពីការឆ្លើយតបរបស់រំញយហ្នឹងចាយល់ចាអញ្ចឹងអ្នកគ្រូអាចបង្ហាញបានទេថាក្រៅពីការប៉ះទង្គិចតាមរយៈកាយវិញ្ញាណហ្នឹងយើងនៅមានសេរីរៀងវិញ្ញាណណាខ្លះទៀតដែលអាចទទួលរំញយបានក្រៅពីការប៉ះទៅលើកាយវិញ្ញាណមានសេរីរៀងផ្សេងទៀតដែលយើងទទួលរំញោចបានដូចជាចក្ខុវិញ្ញាណចាចក្ខុវិញ្ញាណចាខៀនវិញ្ញាណជីវហាវិញ្ញាណចាជីវហាវិញ្ញាណជាមួយនឹងសោតវិញ្ញាណចាសោតវិញ្ញាណចាចាអញ្ចឹងដូច្នេះថ្ងៃនេះយើងនឹងធ្វើការពិសោធន៍មួយទៀតដើម្បីប្រៀបធៀបចាពីរយៈពេលតបរំញោចរវាងចក្ខុវិញ្ញាណហើយនឹងកាយវិញ្ញាណចាចាដែលការពិសោធន៍នេះគឺយើងមានសម្ភារៈចាដូចជាចាបតតនេះគឺចាប្រវែង50សង់ទីម៉ែត្រចាយើងមានចាទូរស័ព្ទចាសម្រាប់កំណត់ពេលចាប៉ុន្តែប្រសិនបើយើងមាននាឡិកាសម្រាប់កំណត់ពេលយើងអាចប្រើប្រាស់នាឡិកានោះបានចា
ចាយើងមានចាសញ្ញកិច្ចការចាយើងមានប៊ិចគឺសម្រាប់កត់ត្រាចាហើយនឹងហ្វឺតគឺសម្រាប់គូសនៅលើដៃចាអញ្ចឹងចាហើយនឹងមានលោកគ្រូចាម្នាក់ទៀតគឺសម្រាប់ជួយកត់ត្រានៅចម្លើយរបស់អ្នកគ្រូចាអញ្ចឹងខ្ញុំសូមបង្ហាញពីដំណើរការពិសោធន៍ចាអញ្ចឹងពិសោធន៍យើងមាន2ចានៅក្នុងការពិសោធន៍របស់យើងគឺទី1គឺយើងតាក់ទងទៅនឹងចក្ខុវិញ្ញាណចាគឺចាខ្ញុំកាន់បន្ទាត់នេះចាហើយអ្នកគ្រូដាក់ដៃចាហើយយើងចាខ្ញុំនឹងដាក់បន្ទាត់ចានៅចន្លោះដៃរបស់អ្នកគ្រូចារបៀបនេះចាហើយអ្នកគ្រូសម្លឹងមើលចាហើយពេលណាមួយនោះខ្ញុំនឹងទម្លាក់បន្ទាត់ហើយអ្នកគ្រូចាំព្យាយាមចាប់យកចាបន្ទាត់នោះចាហើយនឹងមួយទៀតគឺអ្នកគ្រូអត់ចាអត់មើលទេប៉ុន្តែខ្ញុំយកបន្ទាត់នេះមកដាក់ប៉ះនឹងចាមេដៃរបស់អ្នកគ្រូចាហើយអ្នកគ្រូចាំព្យាយាមចាប់ដូចគ្នាចាចាអញ្ចឹងអ្នកគ្រូយល់ពីដំណើរការនេះហើយចាយល់ហើយចាអញ្ចឹងយើងនឹងចាប់ផ្ដើមអនុវត្តចាអ្នកគ្រូមានឆ្ងល់ទេថាហេតុអីបានខ្ញុំចាគូហ្វឺតនៅលើដៃអ្នកគ្រូចាខ្ញុំឆ្ងល់ដែរហេតុអីបានជាគូអញ្ចឹងចាអញ្ចឹងខ្ញុំគូហ្វឺតនៅលើដៃអ្នកគ្រូនេះគឺដើម្បីចាស្រួលកំណត់នៅចម្ងាយនៅលើបន្ទាត់នេះចាពេលដែលអ្នកគ្រូចាប់បានចំចំណុចណាចាយើងមើលតែពីចំណុចហ្នឹងមកលើបន្ទាត់ចាអញ្ចឹងងាយស្រួលក្នុងការកំណត់ចម្ងាយចាខ្ញុំយល់ហើយចាចាចាអញ្ចឹងសូមអ្នកគ្រូដាក់ដៃមកចាអញ្ចឹងចំពោះការមើលគឺអ្នកគ្រូធ្វើ4ដងចាចាចាអញ្ចឹងអ្នកគ្រូចាំត្រៀមចាចាអញ្ចឹងអ្នកគ្រូចាំជួយកត់ត្រាផងចាចម្ងាយគឺ22សង់ទីម៉ែត្រចាអញ្ចឹងម្ដងទៀតចា15សង់ទីម៉ែត្រចាម្ដងទៀតចា17សង់ទីម៉ែត្រចា20សង់ទីម៉ែត្រចាអញ្ចឹងមួយទៀតគឺអ្នកគ្រូអត់មើលទេចាអ្នកគ្រូអាចងាកមុខចេញចាំចាសូមដាក់ដៃឲ្យត្រង់បន្តិចចាប៉ុន្តែមិនបាច់ភ័យទេពួកខ្ញុំដាក់ឲ្យប៉ះទេចា32សង់ទីម៉ែត្រចាប្រហែលជា60សង់ទីម៉ែត្រហ្នឹងមើលទៅពួកបន្ទាត់មានតែ50អ្នកគ្រូចាប់អត់បានចាអញ្ចឹង
ចាលើកទី3ចា32សង់ទីម៉ែត្រចានៅសល់តែម្ដងនឹងទៀតទេចាញោមអត់ទាន់បានទម្លាក់ទេចាអញ្ចឹងប្រហែលជាចា55ចាអញ្ចឹងយើងបានលទ្ធផលមកហើយចានេះគឺជាលទ្ធផលក្នុងការពិសោធន៍របស់អ្នកគ្រូចានេះគឺប្រតិកម្មតបដោយចាភ្នែករបស់អ្នកគ្រូគឺចារយៈពេលចាគិតជាមធ្យមទៅគឺ 0.41 វិនាទីចាហើយចំពោះចម្ងាយវិញគឺគិតជាមធ្យមគឺ 18.50 សង់ទីម៉ែត្រចាហើយចំពោះប្រតិកម្មតបទៅនឹងបំណះទង្គិចវិញគឺរយៈពេលចាគិតជាមធ្យមគឺ 0.87 វិនាទីចាហើយនឹងចម្ងាយគឺ 44.75 សង់ទីម៉ែត្រនេះច្រើនជាងខាងណាចាចាអញ្ចឹងចាប់ផ្អែកទៅលើលទ្ធផលចាអ្នកគ្រូគិតយ៉ាងម៉េចដែរចំពោះចាលទ្ធផលនេះតាមរយៈការពិសោធន៍យើងឃើញថាការកំណត់នំញោចគឺវាមានវាគឺវាភ្នោចលើចក្ខុហ្នឹងលឿនជាងកាយវិញ្ញាណចាចាអញ្ចឹងចាទៅតាមលទ្ធផលគឺតកតងទៅនឹងចក្ខុវិញ្ញាណគឺវាភ្នោចបានលឿនជាងបំណះទង្គិចចាតកាយវិញ្ញាណចាចាចាអញ្ចឹងចាឥឡូវយើងបានប្រៀបធៀបនៅចាសរីរាង្គវិញ្ញាណចំនួន2ហើយចាអញ្ចឹងចាសូមអ្នកទាំងអស់គ្នាព្យាយាមអនុវត្តទៅលើសរីរាង្គវិញ្ញាណផ្សេងទៀតចាដោយខ្លួនឯងតែអញ្ចឹងតើអ្នកគ្រូដឹងទេថានៅក្នុងខ្លួនបោះមនុស្សយើងហ្នឹងគឺមានប្រដាប់អ្វីខ្លះតាមខ្ញុំធ្លាប់រៀនពីថ្នាក់ក្រោមមកដូចវាមានប្រដាប់របត់ប្រដាប់ប្រដាប់ដង្ហើមចាប្រដាប់ដង្ហើមចាប្រដាប់ចិញ្ចោលប្រដាប់ចិញ្ចោលប្រដាប់របត់ឈាមចាប្រដាប់របត់ឈាមចានឹងមានប្រដាប់ជាច្រើនទៀតទៀតចាតាមចាំបានតែប៉ុណ្ណឹងតែអញ្ចឹងអ្នកគ្រូអាចដឹងទេថាប្រដាប់ដឹងប្រដាប់របត់ឈាមរបស់យើងហ្នឹងផ្សំឡើងពីសរីរាង្គអ្វីខ្លះប្រដាប់របត់ឈាមគឺវាផ្គុំឡើងពីសរសៃឈាមហើយនឹងបេះដូងចាចាផ្គុំឡើងពីសរសៃឈាមនឹងបេះដូងចាអញ្ចឹងថ្ងៃនេះចាខ្ញុំមានពិសោធន៍មួយដែលស្ដីអំពីចាពិសោធន៍ទៅលើបេះដូងចាដែលមានសម្ភារៈចាដូចជាធុងចាសម្រាប់ដាក់សំរាមចាមានក្រដាសអនាម័យចាទុកជូតសម្អាតចាមានស្រោមដៃចាមានកាំបិតចាមានចង្កឹះចាមានដង្កៀបចានឹងមានកន្ត្រៃចាហើយកន្ត្រៃនេះគឺវាមានចំណុចមួយចាសំខាន់ណាស់គឺវាមានមុខវារៀងទៀលបន្តិចស្រួលចាចាហើយនឹងយើងមានបេះដូងនឹងចាកធន់ដាក់ទឹកចាំធន់ដាក់ទឹកចា
ចាយើងមានស្រោមដៃនេះចាយើងពាក់ដើម្បីការពារកុំឲ្យប្រឡាក់ដៃនឹងការពារឆ្លងណាចាអញ្ចឹងយើងមានបេះដូងនេះចាលាងចាយើងលាងសម្អាតដើម្បីសម្អាតដីហើយនឹងកម្ទេចឈាមដែលនៅសល់ចាចាចឹងលាងមួយទៀតអានោះតែនេះព្រោះមានឆ្ងល់ហើយថាតើបេះដូងហ្នឹងជាបេះដូងរបស់មនុស្សឬក៏ជាបេះដូងរបស់សត្វតាមស្មានដូចបេះដូងដូចស្រីបេះដូងជ្រូកចាចាចាចឹងត្រឹមត្រូវហើយបេះដូងនេះគឺជាបេះដូងរបស់ជ្រូកចាដែលដោយសារលក្ខណៈរបស់បេះដូងរបស់ជ្រូកហ្នឹងគឺវាដូចជាបេះដូងរបស់មនុស្សយើងដែរចាអញ្ចឹងហើយទើបយើងយកបេះដូងជ្រូកហ្នឹងមកពិសោធន៍មើលចាចាអញ្ចឹងចាអ្នកគ្រូដឹងទេថាបេះដូងរបស់ចំពោះមនុស្សយើងតើបេះដូងស្ថិតនៅក្នុងសារពាង្គកាយយើងផ្នែកកន្លែងណាតាមខ្ញុំនេះនៅក្នុងប្រអប់ទ្រូងផ្នែកកណ្ដាលចាក្នុងប្រអប់ទ្រូងផ្នែកកណ្ដាលចាត្រឹមត្រូវហើយចាអញ្ចឹងអ្នកគ្រូអាចចង្អុលបង្ហាញបានទេថាចាចំពោះបេះដូងនេះតើចាផ្នែកខាងណាជាផ្នែកខាងមុខហើយផ្នែកខាងណាជាផ្នែកខាងក្រោយផ្នែកខាងមុខហើយផ្នែកខាងក្រោយខ្ញុំថានេះមុខណាចាអានេះផ្នែកខាងក្រោយចាអញ្ចឹងចាមិនត្រឹមត្រូវទេចាហេតុអីគឺដោយសារតែនៅចំពោះបេះដូងរបស់ចាមនុស្សយើងផ្នែកខាងមុខគឺយើងចំណាំបានថាវាមានសរសៃចាកូរ៉ូណានេះនេះជាសរសៃកូរ៉ូណាចាចាអញ្ចឹងឲ្យតែយើងឃើញសរសៃកូរ៉ូណាដែលមានលក្ខណៈចំហៀងនៅបេះដូងហ្នឹងគឺវាជាផ្នែកខាងមុខហើយចាមួយទៀតគឺផ្នែកខាងចុងនៃបេះដូងគឺវាបែរទៅរកផ្នែកខាងឆ្វេងអញ្ចឹងបានដាក់ដៃទៅខាងឆ្វេងលោតប៉ក់ប៉ក់ប៉ក់អញ្ចឹងដោយសារចុងហ្នឹងវាមកខាងឆ្វេងចានេះអានេះតសៃអីគេចាយើងដឹងថាតសៃចាដែលនាំឈាមចេញពីបេះដូងតើវាមានលក្ខណៈយ៉ាងម៉េចនាំឈាមចេញពីបេះដូងតសៃហ្នឹងគឺក្រាស់ចាសៃហ្នឹងក្រាស់ចាអញ្ចឹងយើងឃើញតែមួយនេះក្រាស់អញ្ចឹងហ៎ចាឈ្មោះអីគេដែរតសៃមួយនេះក៏ក្រាស់ដែរចាអញ្ចឹងសរសៃឈាមដែលនាំឈាមចេញពីបេះដូងគឺជាសរសៃអាតែជាប្រភេទសរសៃអាតែចាប្រភេទសរសៃអាតែចាហើយនៅមានសរសៃពីរទៀតយើងដឹងថាគឺជាសរសៃឯគេក្រៅពីសរសៃអាតែក្រៅពីអាតែមានវ៉ែនមិនតែខ្ញុំរកសរសៃវ៉ែនហ្នឹងវាអត់ឃើញចាអញ្ចឹងនេះចាសរសៃវ៉ែនទី1នេះសរសៃវ៉ែនចាហើយនឹងមួយទៀតគឺចានៅទីនេះនេះជាសរសៃវ៉ែនមួយទៀតចាប៉ុន្តែយើងអត់ទាន់ដឹងថាតើសរសៃមួយណាជាសរសៃវ៉ែនសួតឬក៏សរសៃវ៉ែនកាយទេហើយចំពោះអតែក៏យើងអត់ទាន់ដឹងថាអានមួយណាជាអតែសួតចាអតែសួតនិងមួយណាជាអតែអដែរចាដើម្បីឲ្យដឹងនោះតើយើងចាដឹងថាវាចេញឬក៏ចូលបេះដូងផ្នែកខាងណាសិនចាចាអញ្ចឹងអំបញ្ញមិញយើងបានដឹងអំពីសរសៃឈាមអស់ហើយចាយើងដឹងថាពីរនេះគឺជាសរសៃអតែចា
បោះតាចុះឯណាប្រាប់បេះដូងគ្រូចាអញ្ចឹងប្រាប់បេះដូងគឺវាស្ថិតនៅខាងក្នុងចាអញ្ចឹងខ្ញុំបន្តឲ្យអ្នកគ្រូមើលចាចានេះអ្នកគ្រូបានឃើញទេចានេះគឺជាប្រើសរបស់បេះដូងចានេះនេះតែខ្សែៗហ្នឹងចាចារៀងខ្សែៗហ្នឹងគឺជាប្រើសរបស់បេះដូងប្រើសរបស់បេះដូងចាតែខ្សែទាំងអស់ហ្នឹងណាចាចាខ្សែទាំងអស់នេះចាទៅពេលដែលឈាមរត់ចូលគឺចាវាមានវាបិទចាចាអញ្ចឹងយើងបានឃើញហើយពីប្រើសរបស់បេះដូងចាថតខាងស្ដាំចាអញ្ចឹងយើងបន្តទៅមើលចាប្រើសរបស់ថតខាងឆ្វេងវិញម្ដងចាអញ្ចឹងយើងកាត់ពីបន្តពីតសៃអតេអអវិញចាដោយសារតសៃឈាមនេះវាក្រាស់ពេកយើងពិបាកក្នុងការកាត់បន្តិចចាចាអញ្ចឹងមិនថាតែតសៃអតីខាងណាទេគឺវាមានប្រឹសដូចគ្នាចានេះគឺឃើញនេះអតីអនេះក៏មានប្រឹសដែរចាអតីអនេះក៏មានប្រឹសដែរចាអញ្ចឹងចាអតីសួតក៏មានប្រឹសអតីអក៏មានប្រឹសចាចាណាផោះប្រឹសបេះដូងចានេះប្រឹសរបស់បេះដូងចាចានេះប្រឹសបេះដូងថតខាងឆ្វេងចានេះគូមានចាសង្កេតឃើញហ៎ប្រឹសបេះដូងនៅថតខាងឆ្វេងនេះគឺមានលក្ខណៈក្រាស់ជាងថតខាងស្ដាំចាហេតុអីបានមានអានោះក្រាស់ជាងគ្រូចាដោយសារអីដោយសារអីបានយើងថាប្រឹសនៅថតខាងឆ្វេងហ្នឹងគឺវាក្រាស់ជាងគឺដោយសារតែចាវាមាន
បាទអញ្ចឹងឃើញទេគ្រូនេះគឺដែលយើងបានធ្វើរួចអញ្ចឹងតែប៉ុណ្្នឹងឯការងារហ្នឹងគឺងាយប៉ុណ្្នឹងចា៎អញ្ចឹងអានេះគឺយើងអាចយកទៅបើជាគំរូប្រើបេះដូងបានបាទគំរូប្រើបេះដូងដើម្បីបង្ហាញទៅសិស្សបានហើយចា៎ចា៎ងាយស្រួលមែនលោកគ្រូស្រួលអាចធ្វើបានទេគ្រូចា៎ចា៎បាទអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាសាកល្បងធ្វើជាមួយនឹងគំរូប្រើនៃបេះដូងនេះហើយសម្ភារៈគឺមានងាយងាយទាំងអស់ហ្នឹងប៉ុន្តែខ្ញុំសូមបញ្ជាក់ថាបើសិនបានអ្នកទាំងអស់គ្នាចង់បានក្រាស់គឺយើងអាចប្រើក្រដាស់ហ្នឹងឲ្យក្រាស់ក្រដាស់ដែលយើងយកមកហ្នឹងក្រាស់បន្តិចឬក៏យើងអាចប្រើក្រដាស់ហ្នឹងពីរជាន់បាទពីរជាន់ហ្នឹងយើងនឹងបានគំរូហ្នឹងឲ្យក្រាស់បន្តិចចា៎ចា៎អញ្ចឹងលោកគ្រូជួយគេប្រើយ៉ាងម៉េចដែរសម្ភារៈហ្នឹងបាទខ្ញុំគិតថាបន្ទាប់ពីខ្ញុំបានធ្វើសម្ភារៈនឹងហើយខ្ញុំចង់យកទៅបង្ហាញសិស្សបន្ទាប់ពីខ្ញុំបានបង្រៀនមេរៀនមួយតាក់ទងទៅនឹងប្រដាប់របត់ឈាមបាទអញ្ចឹងគឺខ្ញុំនឹងបង្ហាញសិស្សថានៅពេលដែលឈាមបាទចូលតាមនឹងគឺវាអាចច្រាលត្រឡប់ក្រោយទៅវិញបានទេបាទបាទគឺឈាមវានឹងស្ទះដោយសន្ទះខណ្ឌនេះបាទរបស់ប្រើនឹងអូចាអញ្ចឹងខ្ញុំយល់ហើយបាទចាការផលិតក៏ងាយការប្រើប្រាស់ចាក៏ងាយងាយពីស្រួលក្នុងការយល់ទៀតបាទបាទអញ្ចឹងសួស្តីលោកគ្រូចាថ្ងៃនេះយើងជួបគ្នាទៀតហើយបាទចាហើយថ្ងៃនេះខ្ញុំមានតែពិសោធន៍ថ្មីមួយទៀតតែតកតងទៅនឹងការលូតលាស់របស់បាក់តេរីបាទអញ្ចឹងលោកគ្រូអាចឆ្លើយបានទេថាតើបាក់តេរីនឹងអាចលូតលាស់បានយ៉ាងដូចម្ដេចបើសិនជាតាមខ្ញុំគិតបាក់តេរីវាអាចលូតលាស់បានតើតើវាមានលក្ខខណ្ឌប្រកបចាមានលក្ខខណ្ឌប្រកបចាលក្ខខណ្ឌអីខ្លះទៅលោកគ្រូដូចជាតកតងទៅនឹងចំណីអាហារចាចំណីអាហារពន្លឺចាពន្លឺបាទឬក៏សំណើមចាអញ្ចឹងហេតុអីបានជាលោកគ្រូគិតអញ្ចឹងបាទបានជាខ្ញុំគិតអញ្ចឹងព្រោះតាមដែលខ្ញុំសង្កេតជាក់ស្ដែងគឺប្រសិនបើយើងទុកបាយឬក៏សម្លរចោលបាទរយៈពេលមួយរយៈនោះគឺបាយនិងសម្លរនោះទៅជាផ្អោមចាទៅជាផ្អោមអញ្ចឹងខ្ញុំគិតថាការផ្អោមរបស់បាយសម្លរហ្នឹងគឺដោយសារការលូតលាស់របស់បាក់តេរីនៅលើបាយនិងសម្លរហ្នឹងចាចាជាអាភាពផ្អោមហ្នឹងតើលោកគ្រូគិតថាវាមានលក្ខណៈយ៉ាងម៉េចបានលោកគ្រូហ៊ានថាវាផ្អោមអផ្អោមហ្នឹងគឺដោយសារនៅពេលណាដែលខ្ញុំហិតទៅលើបាយឬក៏សម្លរហ្នឹងទៅគឺមានធំក្លិនជូរហើយនឹងឈួលចាចាធំក្លិនជូរហើយនឹងឈួលបាទចាអញ្ចឹងថ្ងៃនេះចាយើងនឹងពិសោធន៍មើលថាតើមជ្ឈដ្ឋានទាំងអស់ហ្នឹងអាចជួយឲ្យបាក់តេរីរួតលាស់មែនដែរឬទេចាអញ្ចឹងយើងមានសម្ភារៈដូចជាចាមើមការ៉ុតនេះដែលយើងចិតចាជាចំណិតហើយស្រាច់ចាយើងមានកូនចានចាចានជ័រនេះចំនួន10ចាប៉ុន្តែឥឡូវគឺយើងចាយក5មកធ្វើសិនបាទចាយើងមានស្ករចាយើងមានអំបិលចាយើងមានម្សៅសាប៊ូចានឹងយើងមានទឹកធម្មតាចាអញ្ចឹងចំពោះដំណើរការវិញចាទី1ហ្នឹងគឺ
ចាចានទី1នេះគឺលោកគ្រូចាលាយទឹកជាមួយនឹងស្ករនេះឲ្យវាឆ្អែតចាទី2គឺចាលាយទឹកជាមួយនឹងអំបិលដូចគ្នាចាឲ្យឆ្អែតដូចគ្នាចាទី3ចាគឺលោកគ្រូលាយទឹកជាមួយនឹងសាប៊ូចាដាក់សាប៊ូមួយស្លាបព្រាចូលទៅក្នុងទឹកហ្នឹងចារួចលោកគ្រូកូរវាទៅចាទី4គឺលោកគ្រូដាក់តែទឹកទទេទេចាហើយទី5នេះគឺលោកគ្រូដាក់តែការ៉ុតទទេទេបាទចាហើយចំពោះចាចានទី1ទី2ទី3និងទី5នេះគឺលោកគ្រូដាក់ការ៉ុតចំនួន4ដុំចា4ដុំចាចាលោកគ្រូចង់ដាក់ប៉ុន្មានក៏បានដែរប៉ុន្តែពេលនេះគឺយើងដាក់4ដុំបាទចាចាអញ្ចឹងរួចហើយលោកគ្រូយកចានទាំង5ហ្នឹងទៅដាក់កន្លែងដែលមានពន្លឺបាទចាហើយចំពោះចាន5ផ្សេងទៀតគឺលោកគ្រូធ្វើដំណើរការដូចគ្នាប៉ុន្តែចានទាំង5នេះគឺដាក់នៅកន្លែងដែលគ្មានពន្លឺបាទចារួចហើយមួយថ្ងៃក្រោយមកលោកគ្រូសង្កេតបាទចាសង្កេតពីលក្ខណៈរបស់ចានទាំង10ហ្នឹងហើយលោកគ្រូកត់ត្រាទុកចាបន្ទាប់មកទៀតគឺចាថ្ងៃទី3ចារំលងពីថ្ងៃក្រោយទៀតចាថ្ងៃទី3សង្កេតម្ដងទៀតចាហើយថ្ងៃទី5សង្កេតម្ដងទៀតចាហើយនៅថ្ងៃទី7សង្កេតម្ដងទៀតចាធ្វើដូចគ្នាចំពោះការសង្កេតម្ដងហ្នឹងគឺលោកគ្រូត្រូវកត់ត្រាពីលក្ខណៈរបស់មជ្ឈដ្ឋានទាំង10ហ្នឹងបាទតែអញ្ចឹងលោកគ្រូតន់ណាពីដំណើរការខ្ញុំចង់សួរបញ្ជាក់អ្នកគ្រូតកតងការសង្កេតហ្នឹងយើងសង្កេតទៅលើអីខ្លះដែរចាអញ្ចឹងចាចំពោះមជ្ឈដ្ឋានទាំង10ចានហ្នឹងគឺលោកគ្រូសង្កេតទៅលើចាទឹកទៅលើការ៉ុតបាទចាហើយហ្នឹងក្លិនរបស់វាបាទចាអញ្ចឹងអត់មានបញ្ហាទេលោកគ្រូបាទបាទចាអញ្ចឹងលោកគ្រូអាចចាប់ផ្ដើមដំណើរការអញ្ចឹងដំបូងយើងដាក់ទឹកចាលាយបាទលាយចាសូលូសិនយើងកំណត់អត់ចាទឹកហ្នឹងគឺយើងធ្វើម៉េចឲ្យយើងពេលដែលយើងដាក់ការ៉ុតចូលទៅគឺវាអាចលេចការ៉ុតបានអូហើយស្មើគ្នាចាចាស្មើគ្នាចាចាចានឹងតាទី4ចាចានទី4យើងដាក់ទឹកដែរចាចាបន្តមកទៀតចាយើងលាយចាចានទី1គឺយើងលាយអីគេលោកគ្រូលាយស្ករចាលាយសូលូសិនស្ករបានអ្នកគ្រូចាធ្វើម៉េចឲ្យសូលូសិនហ្នឹងវាឆ្អែតចាមេថាពេលលោកគ្រូកោស្ករជាមួយនឹងទឹកហ្នឹងធ្វើម៉េចឲ្យស្ករលែងរលាយអញ្ចឹងគឺយើងហៅថាឆ្អែតចាតមកកៅទី2ចាដាក់អំបិលចាចានទី2គឺយើងចាលាយសូលូសិនអំបិលយើងធ្វើដូចគ្នាហ្នឹងអានេះគ្រូឲ្យចាចាធ្វើឲ្យសូលូសិនហ្នឹងឆ្អែតដូចគ្នាបាទចាចានទី3យើងធ្វើម៉េច3ដាក់សាប៊ូចាដាក់ម៉ានណាគ្រូមើលចាមួយស្លាបព្រាកាហ្វេបាទចា
តោះមកទៀតខ្ញុំដាក់ការ៉ុតចាចា4ដុំហ្នឹងគ្រូចាចាហើយខ្ញុំចានទី5ចាចាបាទចាបន្តមកទៀតយើងធ្វើមិនទៀតអញ្ចឹងយើងនឹងយកទៅដាក់នៅកន្លែងដែលមានពន្លឺចាអញ្ចឹងគ្រូយើងដាក់ចំហអញ្ចឹងយើងអត់ខ្លាចសត្វអីចូលមកស៊ីទេគ្រូចាគ្រូសួរបានល្អណាស់ចាអញ្ចឹងដើម្បីការពារចាកុំឲ្យសត្វល្អិតផ្សេងផ្សេងនឹងចាស៊ីមកចាត់ការ៉ុតដែលយើងបានត្រាំក្នុងមកចាត់ឋានហ្នឹងអស់តែយើងអាចប្រើគម្របអូយើងប្រើគម្របចាអាចប្រើគម្របគ្របចាគ្របទៅលើចានទាំងទាំង5លើចានទាំង5ចាបាទចាអញ្ចឹងរួចហើយចាលោកគ្រូអាចអញ្ចឹងយកមកចាត់ការទៅកន្លែងដែលមានពន្លឺចាចាបាទចាអញ្ចឹងទីតាំងដែលល្អគឺយើងយកមកចាត់ឋានទាំង5ហ្នឹងមកដាក់នៅក្បែរក្បែរមាត់បង្អួចចាបាទអញ្ចឹងនេះគឺជាទីតាំងចាទី2គឺយើងដាក់ចានចាន5ផ្សេងទៀតចាអញ្ចឹងខ្ញុំដាក់ចូលហ្នឹងគ្រូចាចាចាអញ្ចឹងដើម្បីចាកុំអោយវាត្រូវពន្លឺគឺយើងចាធ្វើមិនទៅដើម្បីកុំអោយចាននឹង5នឹងចាមិនត្រូវពន្លឺអញ្ចឹងយើងបាត់ព្រៀចាចាបាទចាអញ្ចឹងយើងរងចាំចាមួយថ្ងៃចាបន្តទៀតយើងនឹងសង្កេតទាំងអស់គ្នាបាទចាអញ្ចឹងយើងដល់កំណត់ថ្ងៃទី1យ៉ាងយើងត្រូវសង្កេតទាំងអស់គ្នាចាអញ្ចឹងលោកគ្រូអាចចាសង្កេតមើលអញ្ចឹងខ្ញុំសង្កេតម្ដងមួយចាប់ផ្ដើមយកមកខ្ញុំយកចានទី1ចាអញ្ចឹងយើងសង្កេតទៅលើអីខ្លះណាគ្រូចាយើងសង្កេតទៅលើមើមចាការ៉ុតហ្នឹងចាលក្ខណៈរបស់វាចាយើងមើលទៅលើទឹកហើយនឹងក្លិនចាក្លិនរបស់ចាមានអីប្រែប្រួលទេលោកគ្រូដូចជាអត់តន់មានអីប្រែប្រួលទេលោកគ្រូក្លិនដូចជានៅក្លិនការ៉ុតតាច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 ឹងខ្ញុំកត់ត្រាចាចាលោកគ្រូបានលទ្ធផលថាម៉េចលោកគ្រូកត់ចាអញ្ចឹងមកចឹងខ្ញុំមើលចាបន្តទៀតបាទចានទី2
ដូចជាអត់ដែរណាគ្រូចាចាគាត់តែការ៉ុតតែយើងស្វត់ជើងមុនបន្តិចចាបាទក្លិនដូចអត់មាននេះចានទី3នេះធំក្លិនសាប៊ូចាបាទហើយការ៉ុតដូចជារៀងស្វិតតិចចឹងមើលចានទី4ចាបាននេះទឹកធម្មតាដូចជាដដែលអត់មានអីបាញ់មើលចានទី5ចឹងចាននេះយើងដាក់ក្រត់ធម្មតាបាទធំក្លឹមក្រត់ហើយក្រត់នឹងដូចជារៀងស្វិតតិចចាចាអញ្ចឹងបាទហើយយើងបន្តទៅសង្កេតចាមជ្ឈដ្ឋាន5ទៀតដែលយើងដាក់នៅកន្លែងដែលមានពន្លឺនោះអញ្ចឹងនេះយើងបិទចាចាចាបិទវាវិញចាអញ្ចឹងយើងមកសង្កេតចាមជ្ឈដ្ឋានដែលយើងដាក់នៅចាទីតាំងដែលមានពន្លឺម្ដងបាទបាទតែចឹងគ្រូអាចចាប់ផ្ដើមបាទចាប់ផ្ដើមសង្កេតអញ្ចឹងយើងសង្កេតដូចមជ្ឈដ្ឋានអត់មានពលឹកដែរចាចាចាលក្ខណៈរបស់ការ៉ុតលក្ខណៈរបស់ទឹកហើយនឹងក្លិនអញ្ចឹងចាចាលក្ខណៈរបស់ការ៉ុតទឹកដូចជាអត់មានអីប្រែប្រួលដូចជាមជ្ឈដ្ឋានដែលគ្មានពលឹកដែរចាចាចាដូចគ្នាបាទក្លិនក៏ដូចជាអត់មានចឹងខ្ញុំមើលចានទី2ចាក្លិនដូចជាបាននៅតដែលក្លិនក៏រត់ដែរហើយក៏រត់ដូចជាបារៀងស្វិតជាងមុនបន្តិចចាចាបាទចានទី3យើងដាក់សាប៊ូបារៀងទុំក្លិនសាប៊ូចាហើយក្រត់ហ្នឹងរៀងស្វិតចាចាបាទចានទី4នេះយើងដាក់ទៅទឹកអញ្ចឹងទឹកធម្មតាបាទតដែលអត់មានអីប្រែប្រួលចាចាចានទី5ករត់ទឹកទេបាទធំក្លិនករត់តដែលហើយនឹងករត់ហ្នឹងយើងស្វាត់ជាងមុនចាបាទ
ចាអញ្ចឹងសម្រាប់ថ្ងៃទី1គឺយើងចាបានសង្កេតអស់ហើយចាអញ្ចឹងលោកគ្រូចាំសង្កេតថ្ងៃទី3ថ្ងៃទី5និងថ្ងៃទី7ចាធ្វើដូចគ្នានេះម្ដងទៀតបាទបាទចាចាចាអញ្ចឹងបន្ទាប់ពីការសង្កេតចា4ដងរួចមកហើយដែលមានថ្ងៃទី1ចាថ្ងៃទី3ថ្ងៃទី5និងថ្ងៃទី7ហ្នឹងតើលោកគ្រូអាចសរុបលទ្ធផលបានទេថាក្នុងចំណោមចានទាំង10ហ្នឹងតើចានមួយណាដែលបាក់តេរីហ្នឹងលូតលាស់បានល្អជាងគេលោកគ្រូបាទអញ្ចឹងតាមរយៈលទ្ធផលដែលខ្ញុំបានកត់ទាំង4ដងបាទគឺថ្ងៃទី1ថ្ងៃទី3ថ្ងៃទី5និងថ្ងៃទី7ចាមកឃើញថាមានការប្រែប្រួលខុសៗគ្នាហើយរហូតមកដល់ថ្ងៃទី7នេះតាមរយៈនៃការសង្កេតរបស់ខ្ញុំខ្ញុំឃើញថាចានទី1ដែលយើងដាក់នៅក្រោមពន្លឺថ្ងៃគឺវាមានការលូតលាស់របស់បាក់តេរីហ្នឹងល្អជាងគេចាចាបាទហេតុអីបានលោកគ្រូថាចានហ្នឹងវាមានការលូតលាស់បាក់តេរីល្អជាងគេបាទដោយសារតែខ្ញុំនៅពេលដែលហត់ក្លិនគឺវាមានក្លិនឈួលហើយនិងក្លិនជូរបាទបញ្ជាក់ថាមានវត្តមានបាក់តេរីនឹងច្រើនចាចាចាអញ្ចឹងក្រោយពីការសង្កេតចាតើលោកគ្រូអាចបកស្រាយបានទេថាតើមកចាត់ឋានបែបណាដែលធ្វើឲ្យបាក់តេរីនឹងលូតលាស់បានល្អបាទអញ្ចឹងតាមរយៈការសង្កេតរយៈពេល4ដងបាទខ្ញុំអាចសន្និដ្ឋានបានថាមជ្ឈដ្ឋានដែលបាក់តេរីលូតលាស់បានល្អគឺជាមជ្ឈដ្ឋានដែលមានអាហារគ្រប់គ្រាន់ចាបាទមានសំណើមចាសំណើមគ្រប់គ្រាន់បាទហើយនឹងមានពន្លឺគ្រប់គ្រាន់មួយទៀតចាទទួលបានពន្លឺគ្រប់គ្រាន់ទៀតបាទដោយសារប្រសិនចានទី1ដូចគ្នាយើងប្រៀបធៀបទៅកន្លែងដែលយើងដាក់នៅក្នុងទីងងឹតបាទអត់មានពន្លឺព្រះអាទិត្យយើងឃើញថាអត់ស្ូវមានការលូតលាស់ហើយចាចាបាទបាក់តេរីវាមានការលូតលាស់ដែរប៉ុន្តែតិចជាងបាទតិចជាងកន្លែងដែលយើងដាក់នៅក្រោមពន្លឺព្រះអាទិត្យចាចាចុះចំពោះចានដទៃទៀតហើយចំពោះចានទី2ដែលយើងដាក់មជ្ឈដ្ឋានបាទដែលយើងប្រើអំបិលក៏មានការលូតលាស់ដែរចំពោះនៅក្រោមពន្លឺថ្ងៃប៉ុន្តែលូតលាស់បានតិចចាតិចជាងចានទី1ទេបាទតិចជាងចានទី1ហើយចំពោះចានទី3ដែលយើងប្រើសាប៊ូគឺអត់មានការលូតលាស់ទេចាចាបាទចំពោះចានទី4ក៏អត់មានការលូតលាស់ដែរចាចាចំពោះចានទី5ដែលយើងដាក់តែការ៉ុតគឺមានការលូតលាស់តិចតួចបំផុតចាបាទចាចាហើយចំពោះមជ្ឈដ្ឋានដែលយើងដាក់នៅក្នុងទីងឹតដែលมันមានពន្លឺព្រះអាទិត្យការលូតលាស់របស់បាក់តេរីគឺទាបជាងខាងមជ្ឈដ្ឋានដែលយើងដាក់នៅក្រោមពន្លឺព្រះចាអញ្ចឹងយើងអាចសន្និដ្ឋានបានថាចាបាក់តេរីអាចលូតលាស់បានល្អនៅក្នុងមជ្ឈដ្ឋានដែលមានចាចំណីអាហារគ្រប់គ្រាន់បាទចំណីឬក៏សារធាតុចិញ្ចឹមគ្រប់គ្រាន់ហ្នឹងចាមានសំណើមគ្រប់គ្រាន់ហើយនឹងចាទទួលបានពន្លឺគ្រប់គ្រាន់ចាបាទអញ្ចឹងតាមរយៈនៃការពិសោធន៍នេះគឺក៏យើងអាចដឹងដែរថាចំណីអាហារដែលយើងបរិភោគរាល់ថ្ងៃនេះក៏ជាមជ្ឈដ្ឋានដែលធ្វើឲ្យបាក់តេរីហ្នឹងដុះលូតលាស់ល្អដែរចាចាហើយចំណីអាហារទាំងឡាយណាដែលបាក់តេរីដុះលូតលាស់នៅលើនោះអញ្ចឹងធ្វើឲ្យចំណីអាហារនោះទៅជាជូរផ្អែមចាហើយប្រសិនបើយើងបរិភោគចំណីអាហារទាំងនោះដែលមានលក្ខណៈជូរផ្អែមហ្នឹង
គឺវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងចាចាបាទអញ្ចឹងដូច្នេះយើងអាចថែរក្សាចំណីអាហាររបស់យើងរាល់ថ្ងៃហ្នឹងគឺយើងអាចទុកនៅក្នុងទូទឹកកកឬក៏យើងអាចកម្ដៅចាចាបាទចាអញ្ចឹងចំពោះចាបាក់តេរីចាមិនមែនផ្ដាល់តែទុកទុះដល់មនុស្សយើងទេចាមានបាក់តេរីមួយចំនួនក៏ចាផ្ដាល់ផលប្រយោជន៍ដែរចាដូចជាបាក់តេរីចានៅក្នុងវិស័យឧស្សាហកម្មគឺវាជួយចានៅក្នុងការបំលែងចាស្រាបៀរចាហើយនឹងបាក់តេរីដែលជួយរក្សាគុណភាពចំណីអាហារនៅក្នុងចំណីអាហារគ្រឿងកំប៉ុងដែរចាហើយនៅបាក់តេរីដែលជួយនៅក្នុងកសិកម្មហ្នឹងក៏មានដែរដូចជាចាបាក់តេរីនៅក្នុងកំប៉ុងឬសណ្ដែកហ្នឹងគឺវាជួយបំលែងចាអាសូតដើម្បីឲ្យរុក្ខជាតិហ្នឹងអាចស្រូបយកចាមកស្រូបយកមកប្រើប្រាស់បានចាចាអញ្ចឹងប្រសិនបើយើងធ្វើការពិសោធន៍ជាមួយនឹងទឹកឆ្អិនវិញថាតើបាក់តេរីអាចលូតលាស់បានល្អដូចដែលយើងបានអនុវត្តជាមួយនឹងទឹកឆៅនេះដែរឬទេបាទអញ្ចឹងសូមសាកល្បងទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះគឺខ្ញុំមានគំរូ3តកតងទៅនឹងប្រដាប់រំលែកអាហារដើម្បីបង្ហាញអ្នកគ្រូចាចាតែលោកគ្រូអាចតែបង្ហាញបាទអញ្ចឹងទី1អ្នកគ្រូឃើញហ៎ខ្ញុំមានដុំនេះហើយអញ្ចឹងអ្នកគ្រូដឹងថាខ្ញុំចង់តំណាងអីអីតាមខ្ញុំគិតប្រហែលជាតំណាងឲ្យដុំអាហារបាទអញ្ចឹងគឺត្រូវហើយអញ្ចឹងគឺនេះគឺខ្ញុំធ្វើសម្រាប់តំណាងឲ្យដុំអាហារចាអញ្ចឹងហើយគឺខ្ញុំធ្វើពីសម្ភារៈងាយងាយអ្នកគ្រូឃើញហ៎ចាអញ្ចឹងគឺខ្ញុំមានដុំឈើហើយខ្ញុំបំបែកវាទៅជាដុំតូចតូចចាចាបាទហើយដៃលោកគ្រូចាំបាច់បំបែកចឹងឲ្យហើយបាទដើម្បីបង្ហាញសិស្សតកតងទៅនឹងគំរូគូបនៃផ្ទៃប៉ះម៉ូលេគុលអាហារចាចាបាទអញ្ចឹងលោកគ្រូគិតមើលនៅពេលណាដែលយើងញ៉ាំអាហារនៅពេលណាដែលអាហារចូលទៅប្រសិនបើយើងអត់បានបំបែកចាបាទលោកគ្រូគិតថាម៉េចដែរពិបាកក្នុងការលេបចូលពិបាកក្នុងការលេបចាពោះវាធំបាទអញ្ចឹងបាទត្រូវហើយអញ្ចឹងនៅពេលណាដែលអាហារមិនត្រូវបានបំបែកគឺអាហារវានឹងចូលទៅក្នុងប្រដាប់លេអាហារមានលក្ខណៈធំអញ្ចឹងវាពិបាកក្នុងការបំបែកចាចាបាទប៉ុន្តែនៅពេលណាដែលអាហារត្រូវបានបំបែកអញ្ចឹងអ្នកគ្រូមើលនៅពេលណាដែលបំបែកបាទឃើញទេចាចាតែជាដុំតូចតូចបាទអញ្ចឹងគឺអាហារនឹងត្រូវបានคลายទៅជាដុំតូចតូចចាបាទហើយអ្នកគ្រូមើលនៅពេលណាដែលអាហារคลายទៅជាដុំតូចអញ្ចឹងផ្ទៃប៉ះនៃម៉ូលេគុលអាហារហ្នឹងវាកាន់តែធំចាធំឃើញប៉ះបានច្រើនបាទបានច្រើនកន្លែងចាចានេះក៏មានលក្ខណៈងាយស្រួលទៅដល់អង់ស៊ីមបាទដែលជាចូលរួមនៅក្នុងការរំលាយអាហារហ្នឹងចឹងវាអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការចូលរួមរំលាយហ្នឹងចាចាចាបាទចឹងធ្វើឲ្យការរំលាយអាហារហ្នឹងប្រព្រឹត្តទៅបានលឿនហើយងាយស្រួលចាចាបាទចឹងនេះគឺតកតងទៅនឹងទម្លាប់នៃការញ៉ាំអាហារដែរចឹងពេលណាដែលអ្នកទាំងអស់គ្នាញ៉ាំអាហារបាទថ្មិចសូមឲ្យទំពាហ្នឹងឲ្យបានម៉ត់បាទដើម្បីឲ្យអាហារនៅពេលដែលចូលទៅហ្នឹងគឺមានការរំលាយហ្នឹងបានល្អចាចាបាទដូចតែពាក្យគេថាប្រសិនបើយើងទំពាអាហារមិនបានល្អទេគឺធ្វើឲ្យយើងហ្នឹងឈឺក្រពះអូចាចាបាទអញ្ចឹងអ្នកគ្រូអាចយល់បានទេតកតងទៅនឹងគំរូទី1នេះចាចាយល់បានចាបាទបាទអញ្ចឹងបន្តទៀតខ្ញុំនឹងបង្ហាញគំរូទី2អញ្ចឹងអ្នកគ្រូឃើញហ
ចាចង់បង្ហាញពីគំរូអីគេលោកគ្រូបាទអញ្ចឹងនេះគឺខ្ញុំចង់បង្ហាញពីគំរូចលនាកន្ត្រាក់របស់សាច់ដុំបាទបំពង់អាហារចាបាទអញ្ចឹងសម្ភារៈក៏ងាយដែរអ្នកគ្រូឃើញហ៎ខ្ញុំមានតែ2ទេបាទទី1គឺបាទនេះយើងហៅសំបាបាទហើយនឹងកូនបាល់ចាកូនបាល់អញ្ចឹងសំបានេះគឺតំណាងឲ្យបំពង់អាហារចាចាកូនបាល់នេះគឺតំណាងឲ្យដុំអាហារបាទដុំអាហារអញ្ចឹងអ្នកគ្រូយើងបានសិក្សាអមិញតកតងទៅនឹងដុំអាហារអញ្ចឹងបន្តមកនៅពេលណាដែលអាហារបាទត្រូវបានបំបែកនៅក្នុងមាត់ហើយគឺវានឹងត្រូវធ្លាក់ចូលមកបំពង់អាហារបាទអញ្ចឹងពេលដែលធ្លាក់ចូលមកគឺយើងអាចធ្វើការបង្ហាញសិស្សពីចលនារបស់អាហារហ្នឹងហើយនឹងការកន្ត្រាក់របស់សាច់ដុំបំពង់អាហារហ្នឹងចាចាអញ្ចឹងគឺអាហារវានឹងចាប់ផ្ដើមធ្លាក់ចុះហើយសាច់ដុំបំពង់អាហារហ្នឹងគឺចាប់ផ្ដើមកន្ត្រាក់ជួយជំរុញអាហារហ្នឹងឲ្យធ្លាក់ចុះក្រោមបន្តិចម្ដងបន្តិចម្ដងចាចាអញ្ចឹងអ្នកគ្រូឃើញទេចាឃើញកូនបាល់ហ្នឹងធ្លាក់បន្តិចម្ដងបន្តិចម្ដងបាទបាទអញ្ចឹងអ្នកគ្រូអាចបង្ហាញសិស្សបានហើយអញ្ចឹងគឺយើងអាចបង្ហាញសិស្សថាអាហារហ្នឹងគឺវាធ្លាក់ចុះក្រោមបន្តិចម្ដងបន្តិចម្ដងបាទរហូតដល់ចុងក្រោយអ្នកគ្រូដឹងថាអាហារហ្នឹងទៅណាចូលដល់ក្នុងក្រពះបាទអញ្ចឹងគឺវានឹងធ្លាក់ចូលទៅដល់ក្រពះចាចាបាទចឹងងាយឯងគ្រូអាចបង្ហាញសិស្សបានណាហ្នឹងចាចាចាបាទចឹងអានេះក៏តកតងទៅនឹងផលប៉ះពាល់ដែរដូចមិញហ្នឹងគ្រូដឹងណាពេលណាដែលអាហារកាន់តែធំប្រសិនបើយើងអត់បានបំបែកពីខាងលើមកល្អទេអាហារនឹងធំគ្រូឃើញមិនចាចាដំណើរវាមិនដែរធ្លាក់យឺតបាទយឺតហើយធ្វើឲ្យបំពង់ហ្នឹងមិនរីកចឹងគ្រូបាទអញ្ចឹងវាធ្វើឲ្យនៅពេលណាដែលអាហារកាន់តែធំអ្នកគ្រូធ្លាប់ញ៉ាំអាហារដែលធំធំទៅមានអារម្មណ៍ថាមិនពេលដែលខ្ញុំលេបសាច់មកដុំធំចូលអញ្ចឹងមានអារម្មណ៍ថាវានៅស្ទះនៅកន្លែងបំពង់កហ្នឹងតែម្ដងបាទអញ្ចឹងគឺមានអារម្មណ៍ថាអួរឬក៏ស្ទះអញ្ចឹងវាធ្វើឲ្យមានផលប៉ះពាល់ដល់បំពង់អាហារដែរហើយពេលដែលធ្លាក់មកដល់ក្នុងក្រពះហ្នឹងក៏ពិបាកក្នុងការរំលាយដែរចាចាបាទអញ្ចឹងធ្វើម៉េចឲ្យអាហារដែលចុះមកហ្នឹងគឺតូចដើម្បីអាហារធ្លាក់ចុះទៅវាងាយស្រួលចាចាចាបាទអញ្ចឹងនេះគឺគំរូទី3បាទបន្ទាប់ពីខ្ញុំបានបង្ហាញអ្នកគ្រូ2ហើយអញ្ចឹងនេះគឺទី3អញ្ចឹងគ្រូឃើញហ៎ចាគ្រូបាទចាគំរូនឹងចង់បង្ហាញអំពីអ្វីលោកបាទអញ្ចឹងនេះគឺជាគំរូដែលបង្ហាញពីផ្នត់ពវៀនតូចចាចាបាទផ្នត់ពវៀនតូចអញ្ចឹងអ្នកគ្រូដឹងហើយគឺអាហារនៅពេលណាដែលវាធ្លាក់ចូលក្រពះបាទវាត្រូវបានបំបែកនៅក្នុងក្រពះចាបំបែកនៅក្នុងក្រពះម្ដងទៀតបំបីក្នុងកាពេហើយគឺវានឹងបញ្ជូនមកកាន់ពវៀនតូចពវៀនតូចអញ្ចឹងអានេះគឺជាសម្ភារៈមួយដែលអ្នកគ្រូអាចបង្ហាញពីពវៀនតូចទៅដល់សិស្សបាទហើយអ្នកគ្រូដឹងថាធ្វើមកចេះអាហ្នឹងខ្ញុំមកដឹងផងលោកគ្រូជួយបង្ហាញតិចមើលអញ្ចឹងបាទអញ្ចឹងតកតងទៅនឹងគំរូផ្នត់ពវៀនតូចនេះសម្ភារៈក៏ងាយបាទចាចាបាទហើយនឹងការប្រើប្រាស់ហ្នឹងក៏ងាយដែរអញ្ចឹងអ្នកគ្រូមើលឃើញសម្ភារៈខ្ញុំត្រូវការអីខ្លះមានសបកឡាំងបាទហ្នឹងហើយសបកឡាំងកសែងពោះគោមានកសែងពោះគោចាហើយនឹងប្រដាប់កឹបបាទប្រដាប់កឹបបាទអញ្ចឹងអ្នកគ្រូឃើញទី1គឺខ្ញុំបត់កសែងពោះគោហ្នឹងជាផ្នត់បាទអ្នកគ្រូឃើញផ្នត់ផ្នត់ទេចាតទៅមកខ្ញុំយកវាដាក់មកលើបាទសបកកេះនេះបាទសបកឡាំងហ្នឹង
តោះមកខ្ញុំយកបាទដៃកັບនឹងកັບនៅគាត់ឃើញហ៎ឃើញតែកັບហ៎ចាចាកັບបាទអញ្ចឹងគឺខ្ញុំចាប់ផ្ដើមកັບតាមផ្នត់របស់វាមួយមួយហ្នឹងចាចាបាទបន្តមកខ្ញុំបើកផ្នត់មួយទៀតហើយបាទខ្ញុំកັບដូចគ្នាហ្នឹងចាចាកັບតាមផ្នត់ហ្នឹងរហូតបាទបាទអញ្ចឹងខ្ញុំធ្វើតាមនឹងរហូតទៅតាមផ្នត់របស់វាម្ដងមួយម្ដងមួយហ្នឹងចាចាបាទតែយើងប្រើតែកັບសម្រាប់កັບហ្នឹងបាទឃើញទេគ្រូចាបាទចុងក្រោយគឺយើងនឹងទទួលបានគំរូនេះមួយចាចាបាទជិះលោកគ្រូបានគំរូនឹងហើយយើងយកទៅបង្ហាញសិស្សយ៉ាងម៉េចទៅអូបាទការបង្ហាញហ្នឹងក៏ដូចខ្ញុំបានប្រាប់ហ្នឹងក៏មានលក្ខណៈងាយស្រួលដែរចាអញ្ចឹងយើងនឹងបង្ហាញអំពីអាហារអញ្ចឹងអាហារនៅពេលណាដែលវាបានចារំលាយពីកាពះបាទរំលាយពីកាពះហើយគឺវាត្រូវបានបញ្ជូនមកកាន់ពវៀនតូចចាអញ្ចឹងអ្នកគ្រូដឹងថាពវៀនតូចហ្នឹងសម្រាប់ធ្វើអីគេកន្លែងជំរាបអាហារបាទអញ្ចឹងជំរាបអាហារអញ្ចឹងនេះគឺយើងហៅថាចាផ្នត់ផ្នត់ពវៀនតូចចាចាបាទហើយអ្នកគ្រូឃើញកតួលកតួលនៅលើហ្នឹងណាចាចាអញ្ចឹងអាហ្នឹងគឺហៅថាកូនច្រាំងពវៀនបាទកូនច្រាំងពវៀនអញ្ចឹងអានេះគឺនៅពេលណាដែលអាហារចូលមកគឺវានឹងត្រូវបានជ្រាបបាទជំរាបហ្នឹងនៅកូនច្រាំងពវៀនតូចនឹងអូចាចាបាទនេះយើងអាចបង្ហាញសិស្សកតួលកតួលហ្នឹងគឺកូនច្រាំងពវៀនចាចាបាទអញ្ចឹងបន្តមកទៀតគឺនៅពេលណាដែលអាហារជ្រាបហើយគឺវាត្រូវបានដឹកនាំដោយឈាមហ្នឹងទៅកាន់សារពាង្គកាយបាទសារពាង្គកាយរបស់យើងហ្នឹងចាចាចាអញ្ចឹងនេះគឺយើងអាចបង្ហាញបានពីគំរូផ្នត់ពវៀនតូចហ្នឹងចាចាបាទអញ្ចឹងអ្នកគ្រូយើងមានសម្ភារៈគំរូហ្នឹងប្រហែលហ្នឹងឯនេះចាមាន3ចាបាទ3ហើយអញ្ចឹងទាំង3ហ្នឹងអ្នកគ្រូអាចធ្វើបានទេចាអាចធ្វើបានចាព្រោះងាយងាយអញ្ចឹងការធ្វើក៏ងាយសម្ភារៈក៏ងាយហើយការបង្ហាញទៅដល់សិស្សហ្នឹងក៏ចាកាន់តែងាយចាបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំតកតងទៅនឹងគំរូទាំង3នេះជាទុនមួយសម្រាប់អ្នកទាំងអស់គ្នាបាទព្យាយាមអនុវត្តតាមយកទៅប្រើនៅក្នុងការបង្ហាញដល់សិស្សបាទបន្ទាប់ពីពួកគាត់បានរៀនអំពីទ្រឹស្ដីរួចបាទយើងនឹងបង្ហាញអាហ្នឹងដើម្បីឲ្យសិស្សកាន់តែយល់ច្បាស់និងស៊ីជម្រៅថែមទៀតចាចា